លោកជំទាវលៀងធេរានាយិកាក្រុមហ៊ុន TNL Natural នៅតែបន្តជ្រើសរើសកញ្ញានីគីធ្វើជាបេអាដដែល Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក តារាចម្រៀង original song ល្បីឈ្មោះកញ្ញានីគីនីគីត្រូវបានមហាជនដឹងថាកញ្ញាគឺជាទូតសុឆន្ទៈបេអាឲ្យក្រុមហ៊ុនធេរាឡេង COLTD កាលពីឆ្នាំមុនហើយសម្រាប់ឆ្នាំនេះលោកជំទាវលៀងធេរានាយិកាក្រុមហ៊ុននៅតែបន្តជ្រើសយកកញ្ញានីគីនីគីធ្វើជាបេអាដដែលព្រោះតែហេតុផលថាមុនពេលកញ្ញានីគីនីគីក្រុងដំណៃនេះកញ្ញាក៏ជាអតិថិជនម្នាក់តាំងពីដើមមកដល់បច្ចុប្បន្ននេះហើយផលិតផល ជាច្រើនត្រូវបានបេអារូបនេះប្រើត្រូវហើយអ្វីដែលជាចំណុចពិសេសនោះគឺគោលជំហរកញ្ញានីគីនីគីមុនសម្រេចធ្វើជាតំណាងឲ្យផលិតផលណាមួយលុះត្រាតែផលិតផលនោះមានគុណភាពហើយកញ្ញាបានប្រើសារល្បងខ្លួនឯងជាមុនសិននៅក្នុងពិធីចុះកិច្ចព្រមព្រៀងទូតសុឆន្ទៈផលិតផលគ្រឿងសម្អាង TNN Natural របស់ក្រុមហ៊ុនធេរាឡេង COLTD នៅរសៀលថ្ងៃទី 4 ខែមេសាឆ្នាំ 2022 នេះ លោកជំទាវលៀងធេរានាយិកាក្រុមហ៊ុនបានប្រាប់ឲ្យដឹងថានេះជាការចុះកិច្ចព្រមព្រៀងជាលើកទី 2 ហើយសម្រាប់ការជ្រើសរើសយកកញ្ញានីគីនីគីធ្វើជាទូតសុឆន្ទៈឲ្យក្រុមហ៊ុនដំបូងឡើយកញ្ញានីគីនីគីគាត់ជាអតិថិជនប្រើផលិតផលហើយស្រឡាញ់ប្រើហើយត្រូវ គ្រប់ផលិតផលរបស់ក្រុមហ៊ុនដោយឡែកលោកជំទាវក៏ពេញចិត្តបាត់ចម្រៀងការសម្ដែងការផលិតវីដេអូរបស់គាត់ផងដែរហើយមកដល់ពេលនេះក៏មានក្រុមហ៊ុនជាច្រើនតាក់ទងកញ្ញាធ្វើជា BA ឲ្យផលិតផលក្រុមហ៊ុនគេដែរតែកញ្ញានីគីប្រកាន់គោលជំហរថា គាត់ធ្វើ BA ក្រុមហ៊ុនណាមួយលួសត្រាតែគាត់ប្រើផលិតផលក្រុមហ៊ុនហ្នឹងហើយមានប្រសិទ្ធភាពគុណភាពហើយមានស្តង់ដារត្រឹមត្រូវយល់ពីគុណសម្បត្តិផលិតផលនោះច្បាស់ទើបកញ្ញាទទួលធ្វើតំណាងមិនមែនចេះតែទទួលធ្វើយកតែថ្លៃឈ្នួលនោះទេដូច្នេះហើយទើបធ្វើឲ្យលោកជំទាវនិងកញ្ញានីគីនីគីនៅតែបន្តចាប់ដៃគ្នាបន្តកងត្រាជាមួយគ្នាបន្តទៀតព្រោះតែការពេញចិត្តពីភាគីទាំងសងខាងលោកជំទាវបន្តថាការរើសទូតសុឆន្ទៈមិនមែនរើសត្រឹម តែអាចនឹងលបីទេពលគឺត្រូវរើថាគាត់បានប្រើនឹងស្គាល់ផលិតផលយើងច្បាស់ទេធ្លាប់ប្រើទេហើយទទួលបានផលយ៉ាងម៉េចដែរហើយមួយវិញទៀតគឺអត្តចរិតនិងចំណេះដឹងក៏ជារឿងសំខាន់ហើយទាំងអស់នេះគឺនីគីនីគីមានគ្រប់លក្ខខណ្ឌទើបលោកជំទាវសម្រេចបន្តរើកញ្ញាធ្វើជាឯកអគ្គរដ្ឋទូតសុឆន្ទៈរបស់ក្រុមហ៊ុនបន្តទៀតលោកជំទាវលៀងធេរាបានប្រាប់ឲ្យដឹងទៀតថាមកដល់ពេលនេះអាចនិយាយបានថាអតិថិជនជាច្រើនបានស្គាល់ នឹងបានប្រើប្រាស់ផលិតផល TNL Natural ដឹងពីគុណភាពនិងប្រសិទ្ធភាពហើយព្រោះថាក្រុមហ៊ុនរបស់លោកជំទាវល្បីមានស្តង់ដារច្បាស់លាស់មានអតិថិជនប្រើប្រាស់ប្រកបដោយទៅលើគុណភាពផលិតផលហើយកេរ្តិ៍ឈ្មោះរបស់ក្រុមហ៊ុនល្អដល់ទំនុកចិត្តដល់អតិថិជនបើយើងក្រឡេកទៅមើលសម័យកាល COVID-19 ក្រុមហ៊ុនផលិតភាគច្រើនអាចជួបប្រទះបញ្ហាប៉ុន្តែផលិតផល TNL Natural នៅតែឈរជើងមានអតិថិជនប្រើដដែលព្រោះតែយុទ្ធសាស្ត្រដឹកនាំរបស់លោកជំទាវល្អក្នុងការដឹកនាំដៃគូសហការដើរទៅមុខបានទោះក្នុងកាលៈទេសៈណាក៏ដោយអ្វីដែលកាន់តែពិសេសទៀតនោះគឺមកដល់ពេលនេះផលិតផលគ្រប់ប្រភេទរបស់ TNL កាន់តែជោគជ័យលក់ដាច់កាន់តែខ្លាំងទ្វេដងក្រុមហ៊ុនរបស់លោកជំទាវនៅតែជាក្រុមហ៊ុនដែលអាចឈរជើងបានយ៉ាងរឹងមាំនៅលើទីផ្សារអនឡាញដោយឡែកកញ្ញានីគីនីគីជាទូតសុឆន្ទៈតំណាងឲ្យផលិតផល TNL Natural បានបង្ហាញនៅការយល់ឃើញថាការផ្ដល់នៅកិត្តិយសពីក្រុមហ៊ុនធេរាឡេង COLTD សម្រាប់លើកនេះគឺជាការចោះកងត្រាជាលើកទី 2 ហើយគឺជាការសម្រេចចិត្តនៅក្តីសម័យអាចក្លាយជាតំណាងផលិតផលល្បីក្នុងស្រុកជាពិសេសផលិតផលដែលមានគុណភាពប្រសិទ្ធភាពពិតប្រាកដកញ្ញាបានប្រើប្រាស់ដឹងពីគុណភាពច្បាស់ហើយកញ្ញាក៏សប្បាយចិត្តនិងមានមោទនភាពដែលផលិតផលបង្កើតឡើងដោយកូនខ្មែរមានគុណភាពស្តង់ដារត្រឹមត្រូវហើយ កាន់តែពិសេសនោះទៀតគឺแฟนរបស់កញ្ញានិងបងប្អូនប្រជាពលរដ្ឋអាចជ្រើសរើសយកផលិតផល TNL Natural ប្រើបានប្រកបដោយទំនុកចិត្តខ្ពស់ Oh, the Grammy School, I like it very much. This school has a good foundation with phonics, with
the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀន TNM View. សាលារៀន TNM View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀន TNM View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078438439សូមអរគុណអ្នកណា